បឋមដោយ Vista ភោជនីយដ្ឋានក្រវ៉ាញ់គម្រោងដីឡូសរណភូមិអភិវឌ្ឍស្របតាមបបឋានគរូបនីយកម្មនិងស្ថាបត្យកម្មបែបអេកូបៃតងយ៉ាងណាទៅហើយទស្សនិកជនបន្ទាប់ពីបានទស្សនាជាមួយនឹងការបង្ហាញនៅក្នុងសប្តាហ៍នេះឃើញថាមិញមិញយើងបានទៅចូលមើលជាមួយនឹងផ្ទះគំរូរបស់Orchid The Royal Condominium ដែលជាលក្ខណៈប្រភេទបន្ទប់គេង3ចា៎ហើយជំរាបសួរបងចា៎ជំរាបសួរចា៎ហើយបងស្រីគឺគាត់ថាមានឈ្មោះពលៈដែលគាត់ជាតំណាងផ្នែក Excel របស់Orchid តែម្ដងចា៎ហើយមិញមិញពួកខ្ញុំបានចូលទៅមើលជាមួយនឹងផ្ទះគំរូគឺថាចាប់អារម្មណ៍ជាមួយនឹងការតុបតែងគឺថាមានភាពស្រស់ស្អាតនិងស៊ីវិល័យតាំងសម័យតែម្ដងចា៎តែការរៀបចំក្នុងបន្ទប់គេងខ្ញុំឃើញថាមានការរៀបចំបានល្អមែនទែនបាទគាត់ទៅចូលហើយចង់ទៅគេងនឹងអត់ចង់ចេញទៅវិញចា៎ហើយឥឡូវនេះទស្សនិកជនក៏ដូចជាយើងខ្ញុំទាំងពីរអ្នកក៏ចង់ដឹងតាក់ទងជាមួយនឹងគម្រោងរបស់ខាង Orchid Villa ឲ្យកាន់តែច្បាស់ជាងមុនអមិញមិញយើងគ្រាន់តែបានមើលតែឥឡូវយើងមកសួរព័ត៌មានតែម្ដងចា៎ហើយតើបងអាចជួយណែនាំតាក់ទងជាមួយនឹងគម្រោងរបស់ Orchid Villa ទាំងមូលមានអ្វីខ្លះដែរបងសម្រាប់នៅ Orchid Villa ទាំងមូលហ្នឹងគឺគាត់មានជាប្រភេទ shop ហើយមានជាប្រភេទ condo ហើយនៅមានជាប្រភេទ villa នៅខាងក្រោយអញ្ចឹងសម្រាប់ condo នៅ Orchid ហ្នឹងគឺគាត់មិនមែនតែជាខុនដូទេគឺគាត់មានជាផ្សារទំនើបនៅខាងក្រុមខុនដូ2ជាន់ខាងទៀតចា៎ចា៎ចុះសម្រាប់ទីតាំងវិញតើបងអាចជួយណែនាំឲ្យទស្សនិកជនបាទសម្រាប់ទីតាំងហ្នឹងវិញគឺគាត់ស្ថិតនៅលើផ្លូវ204ម៉ៃដាឬក៏គេហៅយ៉ាងទៀតគឺផ្លូវ North Bridge អាចថាគាត់នៅជិតជាមួយនឹងសាលាអន្តរជាតិ North Bridge ហើយនឹងយ៉ាងទៀតក៏មានជាសាលាអន្តរជាតិ CIA នៅជិតហ្នឹងដែរចា៎ហើយងាយស្រួលមែនទែនទេគាត់ថាយើងមកទិញធ្វើការទិញផ្ទះឬក៏ទិញខុនដូនៅOrchid Villa ហ្នឹងគឺទទួលបានកូនកូនគាត់គេអាចមករៀននៅសាលាចិត្តហ្នឹងបានងាយស្រួលមកគាត់ដើរទៅដល់ហើយចា៎និយាយទៅលក្ខណៈនិយាយថាអាចហៅបានថាជាតំបន់សេដ្ឋកិច្ចពិសេសមួយគឺមានទាំងសាលាមានទាំងមន្ទីរពេទ្យមានទាំងកន្លែងកម្សាន្តចា៎បងចុះសម្រាប់ខុនដូមួយនេះថាមានអាគារទាំងអស់ប្រមាណអាគារដែរសម្រាប់ខុនដូហ្នឹងគឺគាត់មានទាំងអស់ជា6អាគារអញ្ចឹងគឺខាង Orchid គឺគាត់លក់តែ5អាគារហើយទុកអាគារមួយទៀតហ្នឹងគឺធ្វើជាសង្ហាគារវិញដោយសារថាអាចថាសម្រាប់អ្នកដែលគាត់មានជា condo នៅហ្នឹងប៉ុន្តែគាត់មានជាបងប្អូនឬក៏មិត្តភ័ក្តិមកលេងគឺគាត់មិនមិនប្រាកដថារកកន្លែងស្នាក់នៅឲ្យគាត់ទេគាត់អាចជួលសង្ហាគារនៅគេបានដឹកបានគេគ្នាអញ្ចឹងបាទហើយចុះចំណាយឲ្យ unit ដែលនៅក្នុងប្រភេទ condo របស់បងគឺមានប្រមាណ unit ដែរបងសម្រាប់ condo នៅនេះទាំងអស់មានជា4ប្រភេទអញ្ចឹងគាត់មានជាប្រភេទ studio ដែលទូជាងគេហើយបន្តមកជា1 bedroom 2 bedroom ហើយនិង3 bedroom ប៉ុន្តែសម្រាប់ប្រភេទទាំងអស់ហ្នឹងក៏គាត់មានជាខ្នាតរបស់គាត់ផ្សេងផ្សេងគ្នាទៀតដែរបាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងព័ត៌មានច្បាស់អាចតាក់ទងនៅទីស្នាក់ការបានចា៎ចុះសម្រាប់ខ្នាតនៃ unit នីមួយនីមួយមានចាប់ពីប្រមាណម៉ែត្រការ៉េឡើងទៅដែរអាចថាជាមួយនឹងប្រភេទ studio ដែលទូជាងគេហ្នឹងគឺគាត់ចាប់ពី30ម៉ែត្រការ៉េឡើងទៅហើយជាមួយនឹង1 bedroom គឺខ្ទង់54ម៉ែត្រការ៉េនិង2 bedroom 92ម៉ែត្រការ៉េហើយបើបងឈានទៅដល់3 bedroom អាចថាចូល100ម៉ែត្រការ៉េឡើងទៅចាំបងចុះសម្រាប់អតិថិជនដែលគាត់បានធ្វើការមកទិញខុនដូនៅទីនេះផ្ទាល់សម្រាប់ការរស់នៅតើខាងបងមានប្រកជូននូវសេវាកម្មអ្វីខ្លះដែរសម្រាប់អ្នកដែលគាត់ជើងជាវជាខុនដូនៅហ្នឹងគឺគាត់អាច
ជើញលេងជាសេវាកម្មនៅជួនដែលនៅជាន់ទី3លើផ្សារទំនើបបានតែសិនថានៅលើផ្សាររបស់ទំនើបហ្នឹងគឺគាត់មានជាសួនទំហំ 3.2 ហិកតាហើយអាចថាសំបីតាអាងហែលទឹកហ្នឹងគឺវាចំណាយទៅដល់1ហិកតាបាត់តៃដែលធ្វើជាកូនសមុទ្រស្ពានមួយនៅលើហ្នឹងអូចា៎ហើយនឹងមានកន្លែងលេងកំសាន្តរហូតដល់119កន្លែងផ្សេងផ្សេងទៀតនៅក្នុងហ្នឹងចា៎ចា៎និយាយទៅគឺមានសេវាកម្មច្រើនមែនតើសម្រាប់ដែលគាត់រស់នៅទីនេះគឺទទួលបាននូវអត្ថប្រយោជន៍ច្រើនបាទហើយទីសម្រាប់ខ្ញុំវិញគឺចាប់អារម្មណ៍ផងកូនសមុទ្រស្ពានមិត្តដែលនៅលើអគារហ្នឹងហ្មងគ្រាន់តែអាងទឹកចម្ងាយធំ10ម៉ែត្រអីហ្នឹងយើងហែលឡើងហត់ណាស់ចូលសម្មមតាអើយមកទឹកមកហិតតាបាទដូចគាត់និយាយមិញមិញអញ្ចឹងគឺអាចនិយាយថាជាកូនសមុទ្រសពនេះមិញមួយចា៎ហើយចុះសម្រាប់នៅក្នុងយូនីតនេះមួយនេះមួយតម្លៃមានចាប់ពីប្រហែលដែរតើហ្នឹងសម្រាប់តម្លៃរបស់គាត់គឺអាចថាចាប់ពីខ្ទង់ 53,000 ឡើងទៅចា៎ហ្នឹងគឺតម្លៃដែលទៀបជាងគេបំផុតចា៎បាទបាទបងប្អូនក៏បានដឹងអស់ហើយថានៅក្នុងគម្រោងមួយនេះគឺមានសពគ្រប់បែបយ៉ាងទាំងអស់ទាំងសេវីសទាំងសេវាអីកម្មអីមានច្រើនមែនទែនទីល្អឥតខ្ចោះហើយគាត់ចង់ដឹងថាគាត់ក៏ចង់បានផ្ទះហ្នឹងមួយដែរសម្រាប់គាត់នោះនៅអញ្ចឹងគាត់ចង់ដឹងពីរបៀបនៃការបង់ប្រាក់នៅតម្លៃទាំងអស់ហ្នឹងតើអាចជួយជំរុញបានទេចា៎អញ្ចឹងជាមួយនឹងអូគីដេគឺគាត់មានជាការបង់ប្រាក់3ប្រភេទចា៎សម្រាប់វិធីបងទី1គឺរយៈពេល27ខែដល់អកាប្រាក់ចាជាការបងតាមដំណាក់កាលហើយមួយទៀតជំរើសទី2គឺការបងតំណាក់កាលជាលក្ខណៈថាបងទៅតាមសំណងជាក់ស្ដែងហើយនឹងជំរើសទី3គឺការបងប្រាក់រយៈពេល36ខែនៃទឹកប្រាក់ 50% របស់គាត់អញ្ចឹងអាចថាឥឡូវហ្នឹងអតិថិជនគឺគាត់ពេញនិយមទៅលើជំរើសទី3ច្រើនជាងគេបើសិនថាងាយស្រួលឆើតហើយខ្ញុំស្ឡាញ់ថតអត់ការប្រាក់ហ្មងទេចា៎ហើយចុះសម្រាប់ខុនដូទាំងមូលតែមានការកក់ចំនួនប្រមាណភាគរយតែអាចស្មានបានទេហ្នឹងអឺសម្រាប់ឥឡូវហ្នឹងគឺខុនដូខាងខ្ញុំគាត់លក់បានចូលអាគារទី3ហើយហើយជាមួយនឹងអាគារទី1គឺអាចថាជោគជ័យហើយដោយសារថាលក់បានដល់ទៅ 95% អូហើយអាគារទី2វិញលក់បាន 80% ណាអាគារទី3ហ្នឹងគឺគាត់ទៅចាប់ផ្ដើមលក់អីអញ្ចឹងទំតបាន15ទៅ 20% ឯងចាចាឲ្យមានប្រូម៉ូសិនអីសម្រាប់តេទៀងដែរហ្មងដូចជាការផ្ដល់ជូននៅគ្រឿងសង្ហារឹមអីជូនដល់តេជូនដែរហ្មងសម្រាប់អឺក្របហ្នឹងនៅពេលដែលគាត់អញ្ជើញទិញទៅគឺគាត់អាចទទួលបានជាទូស្បែកជើងជាម៉ាស៊ីនត្រជាក់នៅក្នុងក្របហ្នឹងអញ្ចឹងទៅតាមប្រភេទក្របនីមួយៗថាក្របណាមានប្រមាណអីអញ្ចឹងហើយអឺសម្រាប់នៅក្នុងផ្ទះបាយវិញគឺគាត់ផ្ដល់ជូនសម្ភារៈផ្ទះបាយមួយសេតជូនជាមួយនឹងសម្ភារៈក្របទាំងមួយសេតដូចគ្នាចូលមែនតែពេលដែលយើងចូលមកគាត់តែទិញសាឡុងអីដាក់តិចតួចហើយស្តង់ដាប់តែបាយយើងមានស្រាប់ហើយចឹងតែលក្ខណៈពិសេសនៅណែមួយទៀតគឺឧទាហរណ៍ថាអ្នកដែលនៅក្នុងខុនដូហ្នឹងគាត់ចង់ចំអិនអាហារខ្លួនឯងគាត់អាចខលឲ្យខាងខ្ញុំមានជាស្រេស្រឹងនៅខាងក្រោមឲ្យយកមកហូបមកលើបានទៀតចាជាងាយស្រួលតែម្ដងគឺអាចលើកពីលើដល់ចាតែម្ដងតែហ្មងហ្នឹងហើយបងចាគេថាឥឡូវយើងបានជ្រាបតាក់ទងជាមួយនឹងព័ត៌មានតាក់ទងជាមួយនឹងគម្រោងរបស់ Okide The Royal Condominium គ្រប់ខ្សោមអស់ហើយនេះទៅសឹងតែគ្រប់ជ្រុងជ្រោយតែម្ដងចាហើយដោយសារតែពេលវេលានៃកម្មវិធីរបស់យើងក៏មានពេលកំណត់ដែរអញ្ចឹងអរគុណបងស្រីវលៈដែលបានចំណាយពេលវេលាមានតម្លៃផ្ដល់នៅបទសម្ភាសតាក់ទងជាមួយនឹងគម្រោងរបស់ខាងបងអញ្ចឹងទស្សនិកជនហើយពួកយើងទាំងអស់គ្នាក៏សន្យាថានៅសប្ដាហ៍ក្រោយៗនឹងស្វែងរកនៅទីលំនៅឋានដែលមានភាពស្អាតស្អាតយកមកចែកជូនទស្សនិកជនទស្សនាជាបន្តទៅទៀតបាទបើសិនជាបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់ពីកម្មវិធីផ្ទះក្នុងក្រីសម័យអាចចូលទៅកាន់គេហទំព័ររបស់ Facebook Page ដែលមានឈ្មោះថា Dream House Cambodia ចាគណៈពេលនេះពួកយើងខ្ញុំទាំង3នាក់ក៏ដូចជាក្រុមការងារក៏សូមអរគុណនិងសូមជម្រាបលា